ដោយ ឡែក មនុស្ស 15 នាក់ ត្រូវ បាន សម្លាប់ នៅ ក្នុង ការ វាយ ប្រហារ ចាត់ ទៅ លើ វិភា នៅ ចាស៊ីយ៉ា នៅ ភាគ ខាង ត្បូង នៃ ប្រទេស អ៊ីរ៉ង់ ទី ភ្នាក់ ងារ ព័ត៌មាន រដ្ឋ អ៊ីកណា បាន និយាយ ថា មនុស្ស ចំនួន 15 នាក់ ត្រូវ បាន បាញ់ សម្លាប់ និង រាប់ សិប នាក់ ទៀត បាន រង របួស នៅ ក្នុង ការ វាយ ប្រហារ មួយ នៅ អាវិហារ សាសនា សាកើស នៅ ក្នុង ទី ក្រុង អេសេរាស នៃ ប្រទេស អ៊ីរ៉ង់ របាយការណ៍ ដំបូង បាន និយាយ ថា ជន វាយ ប្រហារ 3 នាក់ បាន បាញ់ ទៅ លើ អ្នក ធ្វើ កម្ម យាត្រា ជា ធម្ម យាត្រា និង បុគ្គលិក នៅ រោង ចក្រ នៅ ក្នុង ច្រក ចូល ទី សក្ការៈ បូជា អាស៊ីយ៉ា មូស្លីម ខណៈ ដែល 2 នាក់ ត្រូវ បាន ចាប់ ខ្លួន ដោយ ប៉ូលីស ប៉ុន្តែ ប្រធាន តុលាការ នៅ ក្នុង តំបន់ និយាយ ថា មាន តែ ភេរវករ ម្នាក់ ប៉ុណ្ណោះ ដែល បាន ជាប់ ពាក់ព័ន្ធ ប្រព័ន្ធ ផ្សព្វផ្សាយ រដ្ឋ ក៏ បាន ចោទ ប្រកាន់ ថា ពួក ភេរវករ Tech-Ferry ដែល ជា ស្លាក សញ្ញា ទី ក្រុង Terrain សម្រាប់ប្រើពួក សកម្ម ប្រយុទ្ធ មូស្លីម ចុសុននី ដូច ជា IS គឺ ជា អ្នក ទទួល ខុស ត្រូវ កាលពី ខែ មេសា បុព្វជិត ស៊ីយ៉ា 2 អ្នក ត្រូវ បាន សម្លាប់ នៅ ក្នុង ការ វាយ ប្រហារ ដោយ កាំបិត នៅ ឯ ទី សក្ការៈ បូជា ស៊ីយ៉ា ដែល ជា ទី គោរព សក្ការៈ នៅ ក្នុង ទី ក្រុង Amazet នៅ ភាគ អេសាន ជន វាយ ប្រហារ ដែល មន្ត្រី បាន និយាយ ថា គឺ ជា ចបុរស ជន ជាតិ យូបេក មក ពី ប្រទេស អាហ្គានីស្ថាន ដែលមានចតុសនៈជ្រុននិយមហ្សូននីនៅក្នុងការភ្ជួររកការពីខែមិថុនាកន្លងទៅ